អញ្ចឹងខ្ញុំនឹងបង្ហាញអ្វីមិនតិចបាទមិនតិចពីការបញ្ចេញសំឡេង S ហ្នឹងយ៉ាងដូចម្តេចអូខេបាទសំឡេង S នៅក្នុងរូបនេះបាទអូខេតើយើងបញ្ចេញសំឡេង S យ៉ាងដូចម្តេចអូខេអញ្ចឹងការបញ្ចេញសំឡេង S វាអញ្ចឹងអូខេជាមួយណាខ្ញុំទីងឡើងលើបន្តិចដើម្បីឲ្យងាយស្រួលអ្នកនរគ្នាមើលអូខេអញ្ចឹងពេលយើងបញ្ចេញសំឡេង S បាទអត់មានពិបាកអីទេសំឡេង S គឺមាត់យើងចំហបន្តិចមកនេះឃើញហោតិចមកហើយខ្យល់គឺហូរទៅតាមដាបរបស់យើងមកប៉ះធ្មេញមុខអូខេមកប៉ះធ្មេញមុខរបស់យើងនេះអូខេប៉ះធ្មេញយើងមកអញ្ចឹងដាបរបស់យើងហ្នឹងគឺគៀងកោងខេមកែនណាឲ្យតែមានខ្យល់ហូរមកបើយើងមិនកោងដាក៏បានឲ្យតែខ្យល់ហូរមកតាមហ្នឹងមកបាទខ្យល់ហូរតាមហ្នឹងមកយើងនឹងមកកាត់ខ្យល់អញ្ចឹងទៅពេលយើងនិយាយ my name អត់ទៅខ្យល់ដែរមកគឺយើងនឹងបានខ្យល់សំឡេង my name's គាត់ខ្យល់ធ្ងន់បាទខ្យល់ធ្ងន់ចោលស្រាលយើងរៀនតិចទៀតទៅខ្ញុំនឹងបង្ហាញអ្នកនរពីវិធីធ្វើវាណាខ្យល់ធ្ងន់គឺមកពីពងករបស់យើង my name's អូខេអញ្ចឹងយើងបកមកវិញបាទយើងបកមកដល់មេរៀនរបស់យើងវិញអូខេអញ្ចឹងខ្ញុំបានថា my name's យើងចេញខ្យល់មកតាមនោះមកណា my name's una អូខេកន្លែងនេះ my name's Simon អូខេ Simon គឺឈ្មោះដែរមិនចឹងឥឡូវតម្រង clay របស់វាគេតម្រង clay យើងដាក់យ៉ាងម៉េចបាទ my name តម្រង clay my name's Simon អូខេវិញយើងវាយសរមកអូខេអ្នកនរអាចធ្វើក្នុងទូរស័ព្ទក៏បានអ្នកនរអាចធ្វើក្នុងទូរស័ព្ទក៏បាន